ឥឡូវយើងមកទស្សនាគូមិត្តភាពអន្តរជាតិ 63.5 គីឡូក្រាមបង្គោលក្រហមឡាវចត្រារបស់កម្ពុជាបង្គោលខៀវគឺអ្នកបណ្ដាលមកពីខេត្តសុរិន្ទរុងណាផាសសំរងយឹមបងប្អូនភាគច្រើនគឺផ្ដល់នៅលក្ខភាពឲ្យឡាវចត្រាជាអ្នកទទួលជ័យជំនះខ្លះតាឈ្នះបន្ទុខ្លះក៏ថាអ្នកឈ្នះសឡប់បាទតែសំខាន់យើងត្រូវតែប្រយ័ត្នប្រយែងដែរយើងត្រូវតែប្រយ័ត្នប្រយែងដែររុងដបារឹងទៀបជាងឡៅចត្រាធាក់ស្ដាំទាត់ឆ្វេងទៅវិញភឹកអូយធ្ងន់ល្អបាទបើនិយាយទៅគេហៅទាត់ឡើងឆ្កាច់ត្មងហ៎បាទបាត់ស្ដាំរបស់ចត្រាធាក់ស្ដាំមកវិញយល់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 ពីឡៅចត្រា1នាទីកន្លងផុតទៅអ្នកស្ដាំពីរុកដាផាអ្នកស្ដាំមកវិញដែររុកដាផាកាលពីចុងឆ្នាំកន្លងទៅគាត់និយាយឈ្នះខ្សែក្បាត់នៅប៉ុលលេខ7ថៃនោះដែរណាបាទអ្នកយោយយពីរុកដាផាអូយកាប់ចានបាជើងនេះបើតាចាំពេញបាន2លានពីគោចូលថែមតែរុកដាផាថយផត់ដុតក្រោមពីលោកចត្រាចូលគៀកចាប់ជើងដំបូងជគុំដាផាជគុំដាផាចត្រាចាក់ត្រង់បាច់ចេញពីគ្នាបាត់ហើយពីដៃរបស់ចត្រាលោកតាផាដកដើមយីច្បោះតិចដូចយានធុនទៀតបងហ៎ដូចវៃធុនទៀតអាបងបាទវៃលើតនក្រោមពីឡៅចត្រាបោះមកជើងបោះទៅលើមុខទៀតពីឡៅចត្រាទៅលើរុងតាផាចេញដៃទៅយយយធាក់មួយតាត់មកវិញភ្លាមខាវស្ដាំពីឡៅចត្រាមើលទៅដូចសណុកវៃណាសណុកតែម្ដងបាទឡៅចត្រាយល់យយយយគាត់រៀងខ្លួនប៉ៅរៀងខ្លួនដែរបាសត្រឡោកតិចតួចបាទអាជាស្រ័យតាមរយៈការអោបកាយវិការបាទខាវស្ដាំបាត់ស្ដាំរបស់រុងដផាធាក់ស្ដាំថែមទៀតពីរុងដផាកៅឆ្វេងទៅវិញចាប់លើកទី2ក្នុងទឹកទី1នេះចាប់លើកទី2ចាស់ជើងក្រោមនេះចាក់ចុចទឹកឡៃភ្លឺនេះជើងឈឺសរសៃសាច់ដុំបាទរុងដផាមិនទៀះដល់លើទេគឺគាត់ទៀះក្រោម20វិនាទីចុងក្រោយក្នុងទឹកទី1ធាក់ស្ដាំចាប់ជើងបលាស់ចេញវិញទុតស្ដាំលសុផាក់រោគបាំងជាប់ចូលគៀឡើងចត្រាក៏ថយតាមចង្វាក់នេះអ្នកស្ដាំពីរុងដបាចាប់បីបបេះបបើកធុំវិញទៀតថយក្រោយចាប់ទឹកទី1អ្នកដែលវាយឆ្នាប់ជាងគឺឡើងចត្រាបាទឆ្នាប់ជាងទៅលើរុងដបាស្រសំរងយឹមការទាត់និងការម៉ាត់ជាពិសេសការតម្ងចាក់មកជុំម៉ាំងប្រភើពោះបាទទៀតថយក្រោយការវាយគឺច្បាស់ល្អឡើងចត្រាក៏បានទទួលការសរសើរផងដែរបាទពីនាកខ្មៅបន្ទាមានជ័យឃីមឌីម៉ាបាទគាត់បានទទួលការសរសើរឃីមឌីម៉ាគាត់ថាគាត់សរសើរ3នាកដែលថាគាត់មើលទៅគឺវាយល្អក្រៅតែឃីមឌីម៉ាខ្លួនឯងគឺគាត់មានមនុស្ស3នាកដែលគាត់បានលើកយកមកនិយាយគឺទី1គឺបឺតខាំបាទទី2គឺសែនរ៉ាឌីទី3គឺឡៅចត្រានេះឯងបាទតែឃីមឌីម៉ាផ្ដល់នៅបន្ទុកសម្រាប់អ្វីដែលជាបច្ចេកទេសប្រគួតរបស់អ្នកបដាល់គុណខ្មែររូបនេះតោះយើងមកទស្សនានៅក្នុងទឹកទី2បង្គោលក្រហមឡៅចត្រារបស់កម្ពុជាបង្គោលគៀវរុងដាផារបស់ថៃបាទមិត្តភាពអន្តរជាតិ 63.5 គីឡូក្រាមចាប់ដើមដរិច1ពីឡៅចត្រាចលោស្ទុះទៅវិញឡៅចត្រាក៏ដកថយទឹកជើងម៉ាំងមកក៏រោមជាប់ដរិចស្ដាំយល់មុខខាវឆ្វេងកែងគក់កែងវិញអត់ទេមកកែងក្រោយមិនសិនបាត់បាត់ម្នាក់មកកែងក្រោយសិនបាត់ឆ្វេងពីឡៅចត្រាចូលគៀវខាវស្ដាំល្អណាស់ពីចិត្ត2ណាផាត្បូងចាក់ក្រោមឯងចាក់ក្រោមពីណាផាចត្រាផ្ទះឆ្វេងទៅវិញជួងលោកកិនខេមរិនបបែកចាប់ដើមហ៊ានលេងកែងហ៊ានលេងកែងឬហ៊ានបែកហ៊ានស្លាប់រៀងខ្លួនគាត់ឆ្វេងពីឡៅចត្រាបាត់ឆ្វេងទៀតអោតផុតរុងដាផាផ្ទះគុំដល់ចូលធាក់ស្ដាំធាក់ស្ដាំមកវិញចាប់ជើងបលាស់ចេញយល់យល់លើទុតក្រោមអាយ៉ាចង់បាស់ជើងក្រែងតែទុកចំហបានបន្តការប្រកួតក្នុងទឹកទី2
អ្នកក្រោមពីរងនភាហើយចត្រាលូតដកថយតិចតិចដកថយតិចតិចទុកបវៃដបទៅវៃអោនចូលគៀចាប់ហើយរងនភាតាមចាប់រងនភាតាមចាប់ហើយចាប់បានកញ្ញាទៅវិញបែរមុខមករៀងខ្លួនឯងចាក់ក្រោមក្រោមចាក់លើវិញក្រោមចាក់ចូលចាំគឌី2ហើយចត្រានភាយុជគុំទល់ទៀះនឹងគោះគោះជើងក្រោម1-1 ទៅនៅមុំទំរៀងខ្លួនតបស្ដាំបាក់ប្រាស់ជាប់ត្រូវស្លឹកជាបន្តិចធាក់ស្ដាំទៅវិញពីរងនភាកៅឆ្វេងតែចូលទៅដល់ទៀតទៀះឆ្វេងជគុំឆ្វេងឆ្វេងរបស់រងនភាកែងរបស់ចត្រាអូទៀះចូលចាំគ្នាបានអូបើហើយបើហើយបើហើយកែងទេអាលាស់ខ្លួនចេញតែអត់ចេញទេចាប់ពីជាប់ដកថយរៀងខ្លួនតិចចូលដៃដល់ដៃអូយកែងគួររបស់ហើយចត្រាចូលទៅគឺសុំតែគឺមិនមានរបបបាយអីទេតែរុកណផាដូចជាមិនយើងហើយនៅតែបន្តសកម្មភាពធាក់របស់ខ្លួនទៅយើយយើយបោះចង្គង់កាត់ពីឡៃចត្រាត្រូវឆ្នាំទុតជើងក្រោមពីឡៃចត្រាមាត់ឆ្វេងទៅរុកណផាអត់មានយើទេនៅតែសុំទៅចិត្តក្លាប់ទៅអោនផុតចាក់ឲ្យឡៃចត្រាបាក់ជើងមកហៀងក្លាប់ទៅមិនបើថាបាក់ស្ពងនឹងបាន2លានហើយតាមបានទេណាបាទរងនភាក៏ឆ្លាតក៏ប៉ាកែដូចគ្នាដែរទេអ្នក1ពីរងនភាបាត់ក្រោមចាប់ទឹកទី2ទេបាទមិនស្រួលស៊ីទេរបៀបគិតរបស់រងនភារបៀបឆ្មក់របស់រងនភាគឺគួរឲ្យចាប់អារម្មណ៍ហើយគួរតែប្រយ័ត្នប្រយែងផងដែរមើលគេហ៊ានណាបាទឃើញមុខរៀងស្លេកស្លេកចឹងមិនអត់ហ៊ានទេណាមកគេហ៊ានវាយកែងមុនណាហ៊ានវាយកែងមុនហ៊ានចូលចាប់ហ៊ានទាត់ក្រោមហ៊ានកាច់នេះគឺជាអ្វីដែលត្រូវតែប្រយ័ត្នបាទត្រូវតែប្រយ័ត្នកន្លែងនេះគោះបកកែងគឺរបស់ឡៅចត្រាតែមិនមានស្នាមបាយទេកន្លែងនេះកលាត់សបាទបកកែងមកត្រឡប់រុងនភាទឹកទី3បង្គោលក្រហមឡៅចត្រារបស់កម្ពុជាបង្គោលខៀវរុងនភារបស់ថៃបង្គោលខៀវធ្លាប់ចាញ់ឡៅចន្ទ្រា2ដងឥឡូវមកជួបប្អូនប្រុសឡៅចន្ទ្រាម្ដងគឺឡៅចត្រាបាត់ឆ្វេងបាញ់ទឹកខ្ចាយដើមទឹកទី3តែក្រោមក្រោមរុងនភាអរិយាបុតរបស់គេអត់មានញញើតទេបាត់ពត់មកកែងអោតផុតធាក់មកជើងគិតតែបន្តិចទេនៅតែដល់ចូលរុងនភានៅតែសឡឹងគោលដៅរបស់ខ្លួនធាក់មកជើងចាប់ផ្លែចេញវិញគាត់ក្រោមពីរុងនភាគេវាយបេះធ្នោបធ្នោបលោកទៅតិចប្រងសវាអោតចាប់ទួលដៃបោះកែងកាត់រុងនភាអត់ញញើតដដែលមើលអត់មានញញើតទេចូលចាប់ចាក់ជង្គង់មួយកាត់ពីឡៅចត្រាបេះបេះពីដៃរបស់រុងនភាធាក់មកជើងចាក់គប់ដៅចូលដដែលចូលគៀកចាប់សវាចាប់សវាចាប់កែងរបស់ចត្រាគោះមកវិញដែររបស់នភាតរៃស្ដាំទុតឆ្វេងធាក់ចេញមួយទៀតពីរុងនភាទៅលើចត្រាទុតឆ្វេងចាប់ជើងបានកែងបុកកណោតកែងបត់ទៅវិញកែងផុតរៀងខ្លួនចាប់ម្ដងទៀតបកឃ្លាបន្តិចទុតមកជើងស្ដាំពីលើចត្រារុងនភាគាត់នៅរុងអបលខ្លួនឯងកែងជើងកែងបត់វិញទូដៃទូដៃកែឆ្វេងអូយកែស្ដាប់បេះបាឡូណាពីរុកកផាឡៅចត្រាញឹកចាប់វិញញឹកចាប់វិញទាញមកហើយលបែកចេញវិញអូមិនធម្មតាទេអ្នកបណ្ដាលខេត្តរីនេះហ៊ានលេងកែវាយក្រោមវាយក្រោមយោចតិចញាក់តិចទុតមកជើងបោះបាត់ពួរល្អណផាគិតតែមកស្រូវមកស្រូវទេគាត់មកជើងឆ្វេងទៀតពីឡៅចត្រាណផាចូលទៀតបាញ់លើដល់ដៃគាត់ណាំគុលកកពីរុងនភាទៅលើចត្រាទុតឆ្វេងពីឡៅចត្រាអូថយថយទុតឆ្វេងពីឡៅចត្រាវាយបេះមុខខាងលើវិញពីរុងនភាវាយមិនខ្ចីមើលភ្នែកទេរុងនភាបាទសន្លឹកមើលទៅដល់ខ្លួនទេទុតឆ្វេងបានមកជើងទៅលើចាំជនីបោះមកជើងស្អាតទុតឆ្វេងកំពុះទីអូរុងនភាមានវិធីទាត់កាត់ឡៅចត្រាគោលដៃបោះកែឆ្វេង
អូយត្រូវពួយដៃអត់ត្រូវចំក្នុងទេរំដោះបាល់ប្រែបបាប្រុងបៃកៃវិញឬយ៉ាងណាបឆោតស្ដាប់ទួតដៃទួតដៃក្រាប់ធំបៃជួយដល់ត្រូវបិចុកបិគុំទៅជាអូបកាយកិច្ចសុំសារត្រង់បកាយកិច្ចតិចតបងទៅលើទាត់ក្រោមួយមួយបៃមួយខែមួយទៀតបកាយជួយបិរំដោះបាល់ទៀតហើយចាប់ទឹកទី3រងណផាដើរចូលរហូតបាទឥឡូវចត្រាគឺមានវិធីវាយកាត់កែងកាត់អីចឹងញយញយក៏ប៉ុន្តែម្នាក់នេះអត់មានខ្លាចហ្មងបាទបរោះស្បែកតម្នាក់នេះអត់មានញើតនឹងឡៅចត្រាទេបោះជង្គង់យ៉ាងណាវាយកែងយ៉ាងណាក៏នៅតែដើរចូលចឹងហៀនចង់និយាយពីការហៀនរងនេះគឺគាត់ហៀនបុកកណោតទៅទៀតឡៅចត្រាក៏មិនញើតគាត់ឡើងចត្រារៀងថយដើម្បីរក្សាប្រវែងដើម្បីវាយបាទហើយរុងណផាលេងគិតប្រវែងឯងដើរចូលសឹមសឹមបេះកែងទីកន្លែងនេះបេះពឺតហ្មងពឺតដូចចុងចុងចុងក៏ចាប់មាត់ហើយបើសិនជាចាំពេញអាមិនវិញទៅបាញ់មិញនេះបាទទស្សនវិជ្ជនមិនសល់2ទឹកទៀតនៅក្នុងចំនួនមិត្តភាពអន្តរជាតិ 63.5 គីឡូក្រាមហើយឡើងយើងបន្តដំណើរមកដល់ទឹកទី4រវាងបង្គោលក្រហមឡៅចត្រារបស់កម្ពុជានិងបង្គោលខៀវរុងណផាសសំរងគីមរបស់ថៃទល់កែងមួយបោកឆាកដើមទឹក4ពីឡៅចត្រារុងណផានៅឡៅទល់កែងវិញបោកកែងវិញវិញអូកែងឆ្វេងរបស់ចត្រាចាប់ដើមទួណៃទួណៃទុកឆ្វេងពីរុងណផាបាត់ឆ្វេងពីឡៅចត្រារុកផានមានយើងនៅកណ្ដាលចូលចូលបណ្ដៃនិរិយរបស់ឡៅចត្រាកែងបុកកណោពីឡៅចត្រាកែងឆ្វេងចូលណាប់បើតែរុកផានកណ្ដាលចូលបីកណ្ដោសម្ដៅដងខ្លួនទូឡៃទុកឆ្វេងចាប់ជើងបាត់កន្លែងខ្លួនបញ្ជប់ឡៅចត្រាដើរចូលវិញម្ដងឡៅចត្រាដើរចូលវិញម្ដងលូបស្ដាំទៅអេតផុតបន្តិចទូឡៃបាត់កែងឆ្វេងទុកឆ្វេងវិញបាត់បាល់តែគេទាត់ដល់ឆ្វេងបណ្ដៃពេជ្រពីរុងណផាចាក់គួងលោតចាក់ហើយទៀតហើយទល់គ្នាអាប់ទៅនឹងជ្រុងសង្វៀនមកយ៉ាងអញ្ញាកដាល់ពុកបណិតគេលោតតែមានបាយឈាមអីអត់មានបាយទេទុកឆ្វេងអាលោះខ្លួនថយឡើងចត្រាដល់ចូលម្ដងដល់ចូលហើយបោះគួងស្នាប់ត្រង់ត្រង់ទៅលើរុងណផារុងណផាបែរដល់ចូលវិញកែងតែគេចផុតបាត់កែងវិញចែកស្នាប្រមោឡៅចត្រារុងណផានៅកណ្ដាលចូលនៅកណ្ដាលចូលចឹងអត់មានយឺតទេទុកឆ្វេងបោះស្នាញ់វិញចាប់ដល់ខ្លួនកែងឆ្វេងរបស់រុងណផាអូទួតដៃទួតជ្រែកដើម្បីវាយកែងនេះណាវាយដល់ខ្លួនយើយើរុងណផាទៅលើឡៅចត្រាទួតដៃទុកឆ្វេងអេតផុតវាយកណ្ដោវិញពីរុងណផាឡើងចត្រាថយផុតដែរកែងឆ្វេងកែងឆ្វេងវិញមួយប៉ិនកែងវិញមួយប៉ិនកែងខ្លីរុងណផាគេប៉ិនកែងខ្លីទុកឆ្វេងចូលពេញទាំងនេះទូដៃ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 ទីរៃទូដៃទីទៅអីចេះចេះអោរុងណផាអេបន្តិចចូលគេបោះជង្គង់ពីឡើងចត្រាកែងឆ្វេងវិញជង្គង់រុងណផាអោកែងពីបោះចត្រាបាត់ត្រូវបាត់ជើងចូលមកបាត់ជើងវិញដកថយបន្តិចជ្រុះថ្មីណាបាទអូយឡើងចត្រាធាក់រុងណផាលើកជ្រុះថ្មីបាទជ្រុះថ្មីជួយណាបាទជ្រុះថ្មីជួយអូទៀនមែនទៀនប៉ាហៀនបិទជាលមើលអ្នកគ្រប់គ្រងមិនបានអង្គុយទៀតទេបងប្អូនអ្នកទស្សនាផ្ទាល់គឺភាកច្រើនគឺគាត់ឈរអូថ្មិញក៏លបោតកញ្ចក់ក៏លបោតតើវាយ៉ាងម៉េចទេបាទមកស្ទៀតរបស់ឡៅចត្រាមើលរងណផាលបោតទាំងថ្មិញលបោតខាងលើហើយលបោតទាំងកញ្ចក់ខាងក្រោមរាប់ទុកថាជាការផ្ដល់ពេលវេលាសម្រាប់ដល់អ្នកទាំងពីរបន្តិចដែរបាទមិនតិចដែរពីព្រោះថាក្រុមការងារខាង Corner Man របស់ក្រុមថៃនោះប្រៃនេះបុកកណោបត្រង់ភ្លឹងដល់បងបាទបាំងមើលកន្លែងនេះកែងបំអូយបើរុងណផាវាយកែងខ្លីលោកអើយទឹកដងណាបាទ
តែមិនបែកទេបងវាយខ្លីឆ្វេងកន្លែងនេះកលៀសកលៀវចាក់បែកចៅបន្តិចតារុងនភាបែកចៅឆ្វេងបន្តិចតាបាទបន្តការប្រកួតនៅក្នុងចុងទឹកទី4តោះយើងមកទស្សនារូបភាពល្អល្អបន្តទៀតបាទបែកចៅឆ្វេងឆ្លៀតឱកាសលៀបសលីសឡាត់ពេលដែលចង់ចាប់ក្រោមទុតឆ្វេងពីរុងនភាចាប់ជើងបានលាស់ជើងចេញវិញហើយចត្រាចូលទៀតទុតឆ្វេងចាប់ជើងបានលាស់ជើងចេញរបស់នៅចត្រាសងខាងដើម្បីទប់ចំហចុកទឹកបួនឯងឡើងចត្រាដល់ចូលវិនាទីចុងក្រោយក្នុងទឹកបួនតដូរចំហដែរផ្លាសេតិចអូយបោះពីកៃរបស់រុងនភាអត់ចាំទេចាប់ទឹកបួនអ្នកវៃប៉ះអ្នកវៃមកបាក់កំរោណាជួបគូបែបនេះដល់គាត់ថាចូលខ្នាប់រៀងខ្លួននឹងគឺកំរោជួបណាស់បាទខ្ញុំកំរោជួបណាស់ហើយសំណាងណាស់បើបានអធិប្បាយគូនេះទៀតចាំមិនភ្លេចទេក្នុងឆាកជីវិតនេះបាទគូប្រកួតដែលកលែងគ្នាទៅវិញទៅមកបោកបាត់ទៅបាត់មកដៅចូលទៅវិញទៅមកនេះគឺតាមិនងាយជួបទេចិត្តដូចគ្នាបាទចិត្តដូចគ្នាក្បាច់គុណគប់ល្អល្អដូចគ្នាឡៅចត្រាដែលធ្លាប់តែប្លេះអ្នកណាអ្នកណាស្រួលនោះបែរជាមកចង់ប្លេះរុងនភាគឺប្លេះមិនបានបាទរុងនភានឹងក៏មានវិធីសាស្ត្រដើម្បីតបតទៅលើចត្រាវិញច្រើនដូចគ្នាដែរនៅសល់តែមួយទឹកទៀតទេបងប្អូនទស្សនិកជនបាទអរគុណដល់កូជុលបង្កើតថាមពលទភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនដាក់ប្រាក់ទឹកដាក់ប្រូតបង្កក្រហមលៅចត្រាបង្កគិវរុងនភាសរសំរងយឹមតោះ3នាទីចុងក្រោយអត់ទាន់ដឹងឯណាឈ្នះណាចាញ់ទេគឺតែបាញ់វៃគ្នារៀងខ្លួនទៅវិញទៅមកចាប់ផ្ដើមស្វាគមន៍ពីរុងនភាចលោជើងវាយដៃរុងនភានឹងបកកាអាចិចខ្លីនឹងបងបោះឆ្វេងបានមួយដៃចំមាត់បោះជង្គង់ឆ្វេងចូលពេញរុងនភាចាប់សខុញអោតចុះក្រោមតិចលបេះចេញរៀងខ្លួនកែងទៅកែងទៅវិញអូទួលដៃទួលដៃទួលដៃធាក់មួយជើងទៅមួយជើងមកទួលម្ដងទៀតទេមិនបាញ់មិនធាក់ចំតឡោករុងនភាប្រាប់តែសុំទោសអើឡើងចត្រាក៏គិតថាមិនអីដែរបាទការធាក់ប្លេះបាញ់មិនបន្តការប្រកួត1នាទីកន្លងផុតទៅសល់2នាទីទៀតចាប់ជើងបានហើយបោះជើងឆ្វេងពីឡៃកត្រាពីដៃរបស់ឡៃកត្រាទីរៃឥឡូវនេះចាប់ជួតគោះកែងឆ្វេងរុងនភាណឺអែលកែងឆ្វេងរុងនភាណឺអែលទួលដៃទួលដៃចាប់ជើងស្រាប់រុងនភាណឺដកដែលចាប់ជើងតាមវិញទៅលើឡៃកត្រាទុតឆ្វេងរោគទុតធាក់ឆ្វេងវិញពោះពោះពីរុងនភាទុតដៃទុតឆ្វេងពីឡៃចត្រារុងនភាដើរចូលធាក់មកជើងស្ដាំចុកទៅលើទៅលើវិញរុងនភាបណ្ដៃធាក់មកជើងបោះទៅលើមុខរុងនភានៅក៏ប្រុកតែបោះឲ្យចំវិញទៅបាច់ជើងបោះទៅលើមុខដែរតែត្រូវតែមិនត្រូវមិនត្រូវទេបាទអូយ៉ាកេលបែកបែកខ្លួនឯងបាទមកប្រកួតនេះរុងនភាលបូនថ្មី2ដងបន្តការប្រកួតចំទឹកទី5ទូនឯងមកកែឆ្វេងឲ្យចត្រាជិះគួររុងនភាកាច់កាច់បន្តទៅបែមកវិញចាប់ជាប់ទៀតទៅលោកចាប់ទៅគួរពីឡាចត្រាយ៉ាងជាប់យ៉ាងជាប់30វិនាទីចុងក្រោយទូនឯងធាក់បាជើងចូលបោះចូលចំបោះឡោបាជើងឆ្វេងចូលចាំដងកបិតបាទពីរជើងរបស់ឡោចត្រានឹងស្ដាប់ទាំងឆ្វេងនេះគឺអូធ្វើឲ្យធ្វើឲ្យរុកនភានឹងគាត់ខ្នោះខ្លាញ់គាត់ខ្នោះខ្លាញ់ដេញដេញដេញតែដេញនេះអត់ខុសទៅកែឆ្វេងអត់ដេញទៀតខុសទៅតែខុសទៅខុសទៅចូលទៀតបាជើងឆ្វេងដេញមកទៀតដេញមកទៀតដេញមកទៀតអូបាជើងគូស្ដាប់បាទកាន់តែដេញណាស់កាន់តែចូលណាស់បាទប្រជាជនទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រុមទាំង5រូបបានផ្ដោះពិន្ទុឈ្នះចាញ់ដោយឯកច្ឆ័ន្ទ
ជ័យជំនះបានទៅលើបង្គុលក្រហមគុណខ្មែរឡៅចត្រា